ក្រុមហ៊ុនហងអាញ់លំផាត់បានព្រមព្រៀងកាត់ចេញទៅដីមានផលប៉ះពាល់ប្រជាពលរដ្ឋនៅជាប់នឹងតំបន់ជំរកសត្វព្រៃស្រុកលំផាត់ 2 ឆ្នាំកន្លងទៅដំណើរសហគមន៍ភូមិស្រែសោកលោកកៅស៊ូលេងរៀបរាប់ថាកម្មកករក្រុមហ៊ុនបានចូលមកបោះបង្គោលព្រំដីថ្មីហួសបង្គោលចាស់ហើយរីលួសបន្លាធ្វើជារបងកាត់យកដីសហគមន៍ប្រមាណ 3 ថ្ងៃកន្លងទៅហើយលោកបន្តថាសហគមន៍បានទៅប្រាប់ឲ្យកម្មករផ្អាកការធ្វើរបងបណ្ដោះអាសន្នដើម្បីដោះស្រាយបញ្ជាប៉ុន្តែពួកគេមិនយល់ព្រម ក្រុមហ៊ុនវៀតណាមឈ្មោះអងហាញ់លំផាត់ទទួលបានសិទ្ធធ្វើអាជីវកម្មបន្តលើដីសម្បត្តិរបស់ក្រុមហ៊ុនដូនពេញអេគ្រីកូកាលពីដើមខែមីនាគ្រឿងចាក់ក្រុមហ៊ុនបានឈូសឆាយហួសព្រំដីសម្បត្តិ100ម៉ែត្របន្ទាប់ពីក្រុមហ៊ុនបានវាស់វែងឯកភាពគ្នាជាមួយប្រជាពលរដ្ឋនៅភូមិចំនួន 2នៅជាប់ដីសម្បត្តិនិងមានអាជ្ញាធរមូលដ្ឋាននិងមន្ត្រីដែនចម្រុះសត្វព្រៃចូលរួម 1 លើករួចទៅហើយប៉ុន្តែអ្នកភូមិបាននាំគ្នាទៅបោះបង្គោលនៅឡើងវិញហើយមិនមានប្រតិកម្មណាមួយពីភាគីក្រុមហ៊ុនឡើយ។